សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺស្ដាញ់នៅលើពិភពលោកទាំងមូលបានទានហើយមកផែននេះសម្រាប់ទុំគុំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែន